បាទសូមគោរពសួស្តីពុកម៉ែបងប្អូនយើងទាំងអស់គ្នាណាបាទហ្នឹងហើយត្រឡប់មកជួបជាមួយនឹង admin សារជាថ្មីម្ដងទៀតហើយណាបាទក្នុងការបាទឲ្យតម្រុយប្រចាំថ្ងៃរបស់យើងបាទតម្រុយឆ្នោតយួនណាបាទគេថាតម្រុយថ្ងៃចាស់ admin ឲ្យពុកម៉ែបងប្អូនយើងលេងណាបាទគេថាយើងចូលត្រង់ទៀតអីបាទបានបុកចំមកគ្រាប់ទៀតបាទ89ណាបាទម៉ោង6បាទហើយអូស8ហើយអូស20ទៀតណាបាទនៅ ABCD ណាចូលទាំង3ប៉ុស្តិ៍ហ្នឹងឯងបាទ89ប៉ុស្តិ៍ B មកបឿកតែម្ដងណាបាទអញ្ចឹងមុននឹងឈានចូលទៅកាន់ការឲ្យតម្រុយនៅថ្ងៃថ្មីរបស់យើងផងដែរណាមានក៏សូមចិត្តទាំងអស់គ្នាណាថ្ងៃមុនយើងបាទកុំភ្លេចបាទជួយចុច like ជួយចុចមេដៃមេជើងណាហើយជាពិសេសកុំភ្លេចបាទជួយចុចជាវក៏ដូចជាចុចបើកនៅសញ្ញារូបកណ្ដឹងជូន admin ម្នាក់មួយម្នាក់មួយផងបាទក្រុមបានជាការផ្ដល់នូវកម្លាំងចិត្តក៏ដូចជាការលើកទឹកចិត្តមកកាន់ admin ទាំងអស់គ្នាផងដែរបាទចឹងកុំឲ្យខាត់ពេលរបស់ពុកម៉ែបងប្អូនយើងយូរណាយើងមកធ្វើការដាក់តម្រុយឲ្យតែម្ដងទៅនៅថ្ងៃថ្មីបាទថ្ងៃអាទិត្យចុងសប្តាហ៍បាទអាយ៉ាភ្លេចខ្លួនភ្លេចខ្លួនក៏មកអាទិត្យភ្លេចខ្លួនខ្លួនមកអាទិត្យបាទលឿនមែនទែនមួយនេះណាបាទពេលវេលាដើរទៅទៅមុខទេគ្មានមកក្រោយទេណាបាទចឹងសម្រាប់2លេខបាទ2លេខនៅថ្ងៃអាទិត្យណាឲ្យមានឲ្យពុកម៉ែបងប្អូនយើងណាយកទៅលេងកម្សាន្តនៅលេខបាទបាទ17បាទគ្រាប់ទី2អត់មានឲ្យពុកម៉ែបងប្អូនយើងបាទ75ហើយចូលនឹងគ្រាប់ទី3របស់យើងផងដែរណាបាទគ្រាប់ទី3ឲ្យមានឲ្យពុកម៉ែបងប្អូនយើងទាំងអស់គ្នាបាទ92ហើយនឹងគ្រាប់ចុងក្រោយបាទមានឲ្យ34ណាបាទអញ្ចឹងពុកម៉ែបងប្អូនយើងសម្រាប់ពីរលេខនេះផងដែរយកទៅកំសាន្តលេងក៏កុំភ្លេចបាទលេងចាក់គុណឬក៏បាទត្រឡប់ផងណាបាទកុនត្រឡប់ឬក៏ឡើងមួយលេខចុះមួយលេខមកណាបាទហ្នឹងហើយព្រោះតម្រុយមានឲ្យភាគច្រើនគឺថាបើចេញនៅតែក្បែរក្បែរខ្លួនហ្នឹងចេញមិនឆ្ងាយពីខ្លួនទេបាទយ៉ាងហោចណាស់ក៏វាខ្វះមួយលេខឬក៏បាទវាលើសមួយលេខតែប៉ុណ្ណោះហ្នឹងហើយអញ្ចឹងជាមួយនឹងអូខ្ទង់របស់យើងវិញបាទអូខ្ទង់ឲ្យមានឲ្យលេងលេខបាទបាទខ្ទង់ណាបាទខ្ទង់10ណានេះយើងលេងខ្ទង់10ហើយសម្រាប់មួយឈុតទៀតឲ្យមានឲ្យ9បាទ10 9តូចឯធំបណ្ដោយហ្នឹងហើយស្រឡាញ់10អូស10ស្រឡាញ់9អូស9នោះលេងបានគ្រប់ប៉ុស្តិ៍ណាបាទ ABCD ហូអីទេលេងម៉ោង4ម៉ោង6ណាពុកម៉ែបងយើងបាទអញ្ចឹងសម្រាប់វេន3លេខរបស់យើងណាបាទសម្រាប់3លេខគឺថាមានឲ្យពុកម៉ែបងយើងបាទបាទ571បាទមកគ្រាប់ទៀតគឺថាមានឲ្យលេងលេខបាទបាទ924តែម្ដងបាទអញ្ចឹងស្រឡាញ់មួយណាលេខមួយហ្នឹងណាសម្រាប់3លេខរបស់យើងណាលេខធំវ៉ាន់ធំពុកម៉ែមុនយើងបាទហើយបើយើងជាបានយកទៅកំសាន្តហើយក៏កុំភ្លេចលេងគុណផងណាបាទយើងកុំលេងត្រង់ណាបាទដោយសារលេខធំវាភាគច្រើនគឺវានៅមិនស្ងៀមទេបាទអញ្ចឹងហើយណាក៏ឆ្វេងរត់ទៅស្ដាំស្ដាំរត់ទៅឆ្វេងដែរបាទរត់ចុះរត់ឡើងវិញហ្នឹងឯងបើយើងគុណទៅវារត់អត់រួចណាណែអញ្ចឹងសម្រាប់តម្រុយថ្ងៃថ្មីរបស់ admin គឺមានតែប៉ុណ្្នេះឯង admin ក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងទាំងអស់គ្នាដែលបានយកលេខតម្រុយពី channel របស់ admin យកទៅផ្សងសំណាងក៏សូមឲ្យហេងហេងបានចូលចូលចំចំបឿបឿទាំងអស់គ្នាផងដែរបាទហើយជាចុងក្រោយក៏សូមជូនពរដល់ពុកម៉ែបងប្អូនយើងបាទសូមឲ្យបាទជួបតែសំណាងល្អសុខភាពល្អណាបាទរកស៊ីបាទចេះតែមានចេះតែបានទាំងអស់គ្នាណាបាទលុយចេះតែចូលចំណូលចេះតែកើនមិនថាពុកម៉ែបងប្អូនយើងបាទលក់ដូរខ្នាតតូចខ្នាតធំណាបាទបោះដុំបោះរាមិននោះក៏សូមឲ្យបាទលក់ដូរដាច់ដាច់ទាំងអស់គ្នាផងដែរបាទណែអញ្ចឹងពុកម៉ែបងប្អូនអញ្ចឹងណា admin ក៏បាទសូមជម្រាបលាណាបាទចាំជួបគ្នាជាមួយនឹង admin នៅវីដេអូថ្ងៃស្អែកបន្តបន្តទៀតផងដែរណាបាទ admin សូមអរគុណបាទសូមគោរពលា។